កម្ពុជាបន្តមានភ្លៀងផ្គររន្ទះនឹងខ្យល់កន្ត្រាក់មធ្យមចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី28ខែសីហាសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី26ខែសីហានេះបានឲ្យដឹងថាចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី28ខែសីហាឆ្នាំ2024រាជធានីភ្នំពេញនិងបណ្ដាខេត្តជាច្រើនក្នុងតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីមធ្យមចន្លោះពី20ទៅ45%ក្រសួងបញ្ជាក់ថាព្យុះទី10ឈ្មោះសានសានមានឥទ្ធិពលលើខ្យល់មូសុងនិរដីដែលបក់លើសមុទ្រខណៈសម្ពាធទាបក្របដណ្ដប់លើឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសតាក់សិនមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 45% រីឯតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យមានល្បឿនមធ្យម 4.25 ម៉ែត្រក្នុង1វិនាទីខេត្តប៉ៃលិនអូដរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 35% ដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 3.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងប្រសិទ្ធនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.75 ម៉ែត្រម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក